ថ្ងៃនេះតនេតនេមេអត់មានអីធ្វើមានណាលេងដឹកថ្មខ្លាវ៉ែតយើងហ្នឹងដឹកមួយឡានយកត្មងហើយមិនសំណោះតិចណាមួយឡានហ្នឹងចូល20គីបជាងដឹងហើយឥឡូវគឺចាប់ផ្ដើមចាក់បដាបដាហើយថ្មហ្នឹងគឺគេអត់មានជោគអីទៅដាក់ក្រោមទេគឺតម្លាក់ទៅតាមកំពង់សយោតែម្ដងនោះឥឡូវគឺគេបានចាក់ថ្មនឹងរួចរាល់ហើយមើលសកម្មភាពតិចទៅនេះសិតតែបងប្អូនយើងគេកំពុងតែធ្វើការធ្វើអីអញ្ចឹងហើយខ្ញុំនៅលើគឺអត់មានអីតន់ធ្វើហើយណាមួយគឺយើងស្ទូចដីស្ទូចអីហើយអស់ហើយហើយទៅពេលអញ្ចឹងទៅគឺយើងរៀងតនេគួសមដែរហើយពងញីក្បាលតិចបងប្អូនច្រឡំថាញីក្បាលទៅអីឈឺក្បាលហើយឈឺក្បាលដោយសារតែមេក៏និយាយតាមតេអូនឹងច្រើនពេកហើយនេះគឺជាសកម្មភាពពេលព្រឹកពេលដែលខ្ញុំមកម៉ោងជិតប្រាំហើយហើយចឹងហើយគឺយើងមកចាំស្ទូចដីដាក់លើឡានឲ្យគេអញ្ចឹងណាហើយដោយសារថ្ងៃហ្នឹងគឺអត់សូវមានឡានដឹកទេហើយអាចដីដែលយើងត្រូវដឹកហ្នឹងគឺវាអត់សូវមានដែរហើយដល់ពេលអញ្ចឹងរៀងតនេគួសមដែរហើយពេលដែលតនេហ្នឹងមានឆ្លៀតថតសកម្មភាពខ្លះខ្លះពេលដែលបងប្អូនយើងលើកស៊ីម៉ង់លើកអីចូលទៅក្រោមអញ្ចឹងណាហើយខ្ញុំបានប្រាប់ថាឲ្យលើកម្នេះមកចាំខ្ញុំស្ទូចទៅឲ្យអញ្ចឹងណាហើយអត់ទេគេចង់ជំនះចិត្តហើយបន្ទាប់ពីមើលគេរួចរាល់មកក៏យើងអត់សូវតនេការងារមកដែរគឺចាប់ផ្ដើមទាញបោះទាញអីយកមកបោះកន្លែងដែលយើងត្រូវស្ទូចហ្នឹងដោយសារថាដីវាធ្លាក់ពេញហ្នឹងទៅពេលអញ្ចឹងគឺមេក៏បានប្រាប់ថាពេលដែលមានដីឬក៏មានថ្មមានអីធ្លាក់នៅលើហ្នឹងគឺគាត់ឲ្យយើងសម្អាតសម្អីអញ្ចឹងណាឲ្យស្អាតឲ្យមើលទៅវាកុំឲ្យទើសភ្នែកគេហើយឥឡូវគឺចាប់ផ្ដើមមកធ្វើការមិនទាន់បានប្រហែលឥឡូវគឺដល់ម៉ោងបាយទៀតហើយគឺម៉ោង11:20នាទីគឺដល់ម៉ោងបាយទៀតអើយចាប់ហើយថ្ងៃនេះហើយអត់បានធ្វើការអីឲ្យគេផងហ្នឹងហើយមានអីទៀតនោះហើយមើលតាមិត្តភក្តិខ្ញុំកំពុងតែដើរទៅរកហាងបាយអីហើយតើបានធ្វើការគេផងហ្នឹងឥឡូវគឺដល់ម៉ោងបាយទៀតហើយហើយបន្ទាប់ពីមិត្តភក្តិខ្ញុំដើរទៅរកបាយទៅខ្ញុំក៏ចុះតាមក្រោយគេហ្នឹងហើយដោយសារតែគេថ្ងៃហ្នឹងគឺគេបានផ្ទុះក្របបែកឬក៏ផ្ទុះថ្មអញ្ចឹងណាហើយអញ្ចឹងហើយគឺយើងទៅបាយអាចមុនពេលហ្នឹងទៅឬក៏ក្រោយពេលអីតិចតួចអញ្ចឹងទៅហើយបន្ទាប់ពីពេលដែលផ្ទុះក្របបែកអីម៉ាយថ្ងៃត្រង់អីហើយគឺពេលដែលល្ងាចម៉ោង3ម៉ោង4គឺមានពួកខាងគេចូលមកត្រួតពិនិត្យមើលកន្លែងការដ្ឋានរបស់យើងគេចង់ទៅមើលការដ្ឋានរបស់យើងនឹងបែបណាអញ្ចឹងទៅហើយយើងធ្វើអីមានសុវត្ថិភាពអីចឹងទៅគេដើរមកថតអីចឹងណាហើយដោយសារតែពេលនេះគឺគេបានឡើងមកលើវិញហើយហើយពេលមុនហ្នឹងគឺមេមេនៅខាងលើនឹងច្រើនពេកចឹងក៏ខ្ញុំមកហ៊ានលួចថតគេចឹងណាហើយតែពេលចឹងទៅគឺយើងបានថតតែពេលដែលគេរៀបឡើងចេញគេគោរពគ្នាគោរពអីចឹងទៅមុននឹងគេទៅកន្លែងគេវិញគេបានលាគ្នាបានលាអីចឹងទៅហើយនិយាយទៅគឺឲ្យតែពួកខាងថ្នាក់លើគេចុះមកពិនិត្យការឋានម្ដងគឺមេមេនៅខាងក្រោមថ្នាក់ថ្នាក់ហ្នឹងម៉ែហើយគឺខ្ញុំឃើញផ្ទាល់ភ្នែកតែម្ដងគឺរត់ឆ្លេឆ្លាឆ្លេឆ្លាតែហ្នឹងមិនខុសអីពីយើងទេពេលយើងពេលដែលមានការងារធ្វើទៅយើងសប្បាយធ្វើអញ្ចឹងណាពេលដែលអត់ការងារធ្វើអញ្ចឹងពេលដែលមេចុះមកម្ដងគឺភ្នែកកលេចឆ្វេងកលេចស្ដាំអញ្ចឹងហើយទៅគឺចាប់ផ្ដើមគាត់ទៅវិញហើយហើយមានស្រីមានប្រុសអញ្ចឹងទៅចុះមកមើលការឋានរបស់ខ្ញុំអញ្ចឹងណាយូរយូរគេចុះមកមើលម្ដងហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងឯងបាយបាយអរគុណ។